ជាធំចាក់គូវាស្័យវែងឆ្ងាយអូអត់ដឹងប្រឹងប្រែងខំខំជួបជាតិខែមរាប្រជែកហ្វូណូនដែលចូលរៀបក្រុងរៀបក្រុងអនុវត្តគំរងទៅតាមផែនការសំដែងធំប្តីបន្តប្តេជ្ញាសម្រេចឯកស្ថាបនារោងហាងគំរងប្រជាហ្វូណូនដែលចូលជាតិនឹងលេចធ្លោបបោខ្លាំងណាស់បាននឹងស្ថាបនាប្រជាហ្វូណូនដែលចូលនឹងល្បីនឹងល្បីមរតកប្រពៃដំឡៃមហងសច្ចាផ្លែទឹកនេះវាបនតឋានសង្ដាវារីវបកំប្រយោជន៍គូនខ្មែរបាននឹងស្ថាបនាប្រជាហ្វូណូនដែលចូលនឹងល្បីនឹងល្បីមរតកប្រពៃដំឡៃមហងសច្ចាផ្លែទឹកនេះវាបនតឋានសង្ដាវារីវបកំប្រ